បានសូមគោរពជំរាបសួរអ្នកសិក្សាទាំងអស់គ្នាឥឡូវនេះយើងមកសិក្សាអំពីប្រធានយើងមួយទៀតមានមតិមួយពោលថាយល់ថាមរណភាពរបស់ទុំបណ្ដាលមកពីទុំមិនជឿលើទំនាយគ្រូម្ដងទៀតមតិខ្លះយល់ថាមរណភាពរបស់ទុំបណ្ដាលមកពីទុំមិនជឿលើទំនាយគ្រូចូលពិភាក្សាដោយរកឧទាហរណ៍ក្នុងរឿងទុំទាវមកបញ្ជាក់ឲ្យបានក្បោះក្បាយគម្រោងឯងលំនាំបញ្ហាមនុស្សគ្រប់រូបដែលមានជីវិតលើលោកីយើងនេះពុំមានបុគ្គលណាមួយដែលមានជីវិតអមតៈនោះឡើយគឺតែងតែបាត់បង់ជីវិតទៅតាមធម្មជាតិដោយជៀសមិនរួចឡើយគឺគ្រាន់តែបុគ្គលខ្លះបាត់បង់ជីវិតដោយសារជំងឺបៀតបៀនខ្លះទៀតបាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ផ្សេងផ្សេងចំណូលបញ្ហារីឯរឿងទុំទាវវិញកវីក៏បានបង្ហាញពីការស្លាប់របស់តួអង្គទុំនេះដែរហើយក៏មានមតិខ្លះយល់ថាមរណភាពរបស់ទុំបណ្ដាលមកពីទុំមិនជឿលើទំនាយគ្រូចំណោទបញ្ហាតើមតិខាងលើនេះត្រឹមត្រូវឬទេឃ្លាភ្ជាប់សេចក្តីដើម្បីជាជំនួយដល់ការបកស្រាយគំនិតប្រធានខាងលើនេះយើងគប្បីស្វែងយល់នៃពាក្យកន្លឹះប្រធានជាមុនសិនពន្យល់ពាក្យមរណភាពជាសេចក្តីស្លាប់ឬជាការបាត់បង់អាយុជីវិតទំនាយគ្រូជាទំនាយក្នុងការទស្សន៍ទាយពីជោគជតារាសីនៃមនុស្សម្នាក់ៗក្នុងការជាកជាមុនពីដំណើរជីវិតរបស់បុគ្គលណាមួយពន្យល់នៃប្រធានដូចនេះមតិខាងលើមានន័យថាការបាត់បង់ជីវិតរបស់ទុំក្នុងរឿងទុំទាវបណ្ដាលមកពីទុំខ្លួនឯងមិនជឿតាមជើងលេខដែលលោកគ្រូបានទស្សន៍ទាយពីជោគជតារបស់ខ្លួនបំណោះស្រាយមតិស្របមរណភាពរបស់ទុំបណ្ដាលមកពីទុំមិនជឿលើទំនាយគ្រូគ្រូបានទស្សន៍ទាយទៅឃើញថាគំនិតសំខាន់និងឧទាហរណ៍បើសិនជាសឹកក្នុងខែបុកនឹងត្រូវបាត់បង់ជីវិតហើយបើសឹកក្នុងខែពិសាខនឹងបានឡើងជាធំឬបានទទួលបុណ្យស័ក្តិដោយលោកគ្រូបានទស្សន៍ទាយឃើញថាអញវាយលេខលុបគ្រប់ជើងហាលេខឆ្លើយឡើងថាអាគំពីគំពុះទុំលុះត្រែងវេទនាឃើញថាណេនពេជ្រពេជ្រប្រន់បើណេនពេជ្រសឹកចោះខែបុះបានទុំឯងឈប់ខានទៅប្រសើរចាំដល់ពិសាសិនសម្ដៅសឹកហើយត្រូវលើជីបានជាធំអញ្ចឹងហើយកន្លែងនេះគឺគេភ្ជាប់ទាំងគំនិតសំខាន់ហើយនឹងឧទាហរណ៍មកជាស្រេចតែម្ដងឥឡូវយើងមើលគំនិតសំខាន់បន្តទៀតពេលវេលាគ្រោះថ្នាក់របស់ទុំពិតជាដូចជើងលេខព្រោះបើទុំសឹកក្នុងខែពិសានាងទាវអាចនឹងក្លាយទៅជាប្រពន្ធរបស់ម៉ឺនងួនដែលជាកូនអកជូនស្ដាច់ត្រាញ់នៅត្បូងឃ្មុំឬជាស្នំឯកនៃព្រះបាទរាមាជើងព្រៃដែលសោយរាជនៅនាសម័យនោះគឺសម័យលង្វែកណាមុននឹងចាកចេញពីព្រះរាជវាំងព្រះរាជាទ្រង់បានរំលឹកជាមុនថាបើសិនជាអកជូនមិនងួនមិនព្រមស្ដាប់តាមបំរាប់របស់ទ្រង់ទេឆាប់វិលមកវិញព្រះអង្គក៏បានប្រគល់រាជសារដល់ទុំដើម្បីបញ្ជាក់ពីកិច្ចការនេះឲ្យបានច្បាស់លាស់ប៉ុន្តែទុំម៉ែជាផ្លិចតាមបន្ទរាជបន្ទូលរបស់ព្រះអង្គក៏ត្រូវស្លាប់ក្រោមស្នាដៃអកជូនមើងួន
ព្រមទាំងម្ដាយទៀវទៅវិញនេះមកពីយកចិត្តារិស័យមិនល្អជួបនឹងគ្រោះអំណាចឬត្រូវស្លាប់ដោយគំនាយរបស់គ្រូប្រកបមែនសរុបមតិស្របដូចនេះមរណភាពរបស់ទុំពិតជាបណ្ដាលមកពីទុំខ្លួនឯងមិនជឿលើគំនាយគ្រូប្រកបមែនសរុបមតិផ្ទុយមរណភាពទុំមិនមែនបណ្ដាលមកពីទុំមិនជឿលើគំនាយគ្រូទេព្រោះមរណភាពនេះរបបសង្គមនាសម័យលង្វែកមានចរិតផ្ដាច់ការតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមសំដូចជាការរៀបរាប់របស់កវីនិពន្ធដោយប្រាក់ដោយធ្វើការប្រៀបធៀបថាអបញាអកជូនមួនមំពេកធម្មតាក្រោមមេឃទៀបជើងភ្នំមានរិទ្ធអំណាចឥតជំនុំកាប់កាប់ចាក់វាយដំពុំប្រណីមានន័យថាអំណាចនាពេលនោះមាន3យ៉ាងគឺញើមើអំណាចទី1ចំពោះអំណាចស្ដេចផែនដីជាមួយនឹងសកម្មភាពក្រៀវក្រោធរបស់ព្រះរាមាចំពោះអស់ជួនមើងួនរហូតត្រង់សម្រាប់ព្រះតីកាត់ទោសប្រហារជីវិតនោះពុំមែនមកពីមរណភាពរបស់ទាវនោះទេគឺមកពីអស់ជួនហ៊ានប្រឆាំងនឹងព្រះអង្គព្រោះអ្នកទាំងនោះត្រូវព្រះអង្គសពប្រតីបានរៀបការឲ្យពួកគេរស់ជាមួយគ្នាជាប្តីប្រពន្ធហើយអស់ជូនក៏បានដឹងដែរហេតុនេះហើយទើបព្រះអង្គខ្ញាល់សំដោយកវីបានរៀបរាប់ថាហ៊ានហែកដុតលោកហ៊ានហែកដុតចោលបន្ទូលអាចទោះវាចောက်បាញ់អាងួនកូនអាងួនកូនធ្វើទុកធ្វើទោសឲ្យអស់សូនសំដានបងប្អូនបញ្ចូលងារអញ្ចឹងកន្លែងនេះគឺមានន័យថាក្រុមគ្រួសារអត់ជួនមើលងួនយកទៅសម្លាប់ហើយអ្នកស្រុកត្បូងឃ្មុំណាអ្នកស្រុកត្បូងឃ្មុំពេលនោះគឺចាត់ចូលជាអ្នកងារយើងមើលទៀតចំពោះអំណាចស្ដេចត្រាញ់មាន5នៅសម័យលង្វែកស្ដេចត្រាញ់មានមន្ត្រីជាន់ខ្ពស់មានងារជាចៅហ្វាយស្រុកមន្ត្រីនេះមានស័កណាមានស័ក10,000នេះពាក្យសម័យហ្នឹងខ្ញុំក៏មិនស៊ីជម្រៅដែរមានស័ក10,000ហើយក្រៅពីត្រួតត្រាលើដែនសីមារបស់ខ្លួនចៅវាយស្រុកមានតួនាទីជាមេតបធំទទួលរ៉ាប់រងរក្សាការពារប្រទេសជាតិទាំងមូលញាអកជូនក្នុងរឿងទុំទាវក៏មានអំណាចខ្លាំងក្លាហើយដោយសារតែមានអំណាចនេះជាហេតុធ្វើឲ្យអកជូនមានចិត្តប្រមាថជីវិតទុំដែលនាំឲ្យមានវិនាសកម្មដ៏រន្ធត់បែបនេះកើតឡើងសូមមើលតទៀតកូចំពោះអំណាចមេគ្រួសារការទុកដាក់កូនចៅឲ្យមានគូស្រករគឺជាភារកិច្ចដ៏ចម្បងចំពោះម្ដាយឪពុកផ្នែកគណិតសង្គមបានដាក់សម្ពាធមកលើផ្លូវចិត្តយុវជនយើងនាំឲ្យកើតមានការប្រឆាំងនឹងការសម្រេចចិត្តរបស់ម្ដាយឪពុកប្រការនេះហើយដែលជាហេតុជំរុញឲ្យម្ដាយទាវបានប្រើប្រាស់សិទ្ធិខ្លួនជាម្ដាយបង្ខំឲ្យទាវយល់ព្រមទទួលមើលងួនជាប្ដីដោយនាងមិនស្រឡាញ់បន្តិចសោះឡើយការប្រើសិទ្ធិក្នុងការកសាងឬការជ្រើសរើសគូស្រករនេះគួរតែទុកឱកាសឲ្យកូនខ្លួនខ្លះទៅជាការប្រសើរ
ដោយសារតែអំណាចបែបនេះហើយទើបម្ដាយទាវហ៊ានពហុទាវជាពិសេសហ៊ានស្រែកបញ្ជាអោចជូនឲ្យយកទុំជាប្តីនាងទាវទៅសម្លាប់យ៉ាងព្រៃផ្សៃបំផុតទុំខ្លួនឯងក៏ខ្វះសមត្ថភាពមិនព្រមរកវិធីដោះស្រាយចំពោះមុខឡើយសូម្បីតែឯកសណ្ឋានជាមន្ត្រីរាជវាំងក៏ពេចជាអ្នករៀបចំឲ្យខ្លួនដែរព្រោះទុំគិតតែនាងទាវតែប៉ុណ្ណោះក្នុងស្ថានភាពបែបនេះទុំបែរជាទន់ជ្រាយអស់សង្ឃឹមបាត់បង់ស្មារតីវង្វេងព្រោះតែសេចក្តីស្នេហាកន្លែងហ្នឹងគឺឲ្យទាវចេញមកចាក់ស្រាផឹកស្រារហូតដល់ស្រវឹងទន់ខ្លួនតែមិនលែងដឹងខុសលែងដឹងត្រូវរាជសារក៏មិនបង្ហាញណាអឺរាជសារក៏មិនបង្ហាញឲ្យក៏ជូនមើលមុនឃើញដែរណាកន្លែងហ្នឹងចឹងយើងមើលតទៀតសរុបមតិផ្ទុយសរុបសេចក្តីមកមរណភាពរបស់ទុំពិតជាមិនមែនបណ្ដាមកពីទុំមិនជឿលើទំនាយគ្រូនោះទេតទៅចំណុចគោគឺគេលែងសំយោគឲ្យពិភាក្សាការយល់ថាទុំស្លាប់មកពីការជឿតាមទំនាយរបស់គ្រូមិនត្រឹមត្រូវទេព្រោះមនុស្សម្នាក់ៗដែលមានជីវិតលើលោកយើងនេះទាមទារឲ្យមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាណាមួយពុំគប្បីពឹងផ្អែកទៅលើព្រេងវាសនាឬការទស្សន៍ទាយនោះឡើយអ្វីៗដែលកំពុងកើតមានចំពោះមុខនោះគឺជាការពិតព្រោះសម័យកាលលំបែកគេនិយមតែប្រើអំណាចផ្ដាច់ការមកលើអ្នកតន់ខ្សោយមិនអាចដូចនេះអ្នកតន់ខ្សោយមិនអាចមានជ័យជំនះទៅលើភាពអយុត្តិធម៌នៃអ្នកមានអំណាចនោះបានឡើយអញ្ចឹងមានន័យថាគេរុញចោលមតិស្របថាមតិស្របខុសទាំងស្រុងណាគេយកមតិទី2ដែលត្រឹមត្រូវវាតម្លៃប្រធានមតិប្រធានត្រឹមត្រូវមតិប្រធានមិនត្រឹមត្រូវទេព្រោះជាមតិដែលពុំទាន់មានលក្ខណៈវិជាសាស្ត្រគ្រប់គ្រាន់មិនឲ្យតម្លៃទៅលើស្មារតីមនុស្សនិយមឡើយតែទោះជាយ៉ាងណាក៏ដោយក៏មតិប្រធានខាងលើនេះបានផ្ដល់ជាបទពិសោធន៍ដល់អ្នកសិក្សាគ្រប់រូបឲ្យមានជំនឿលើខ្លួនឯងចេះដោះស្រាយបញ្ហាដោយខ្លួនឯងឲ្យអស់ពីសមត្ថភាពនិងលទ្ធភាពជាមុនសិនមុននឹងពឹងពាក់លើកម្លាំងកាយខ្លួនអញ្ចឹងហើយយើងមកដល់ទីបញ្ចប់ហើយសម្រាប់ប្រធានពិភាក្សាយើងថ្ងៃនេះអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់សូមអរគុណច្រើនសូមជម្រាបលា